ប៉ុន្តែសំណួរសួរថាតើយើងបដិបត្តិអភិធម្មហ្នឹងយើងប្រើប្រាស់អភិធម្មក្នុងជីវិតយើងហ្នឹងប្រើនៅពេលណាឥឡូវខ្ញុំរងចាំប្រិមិត្តចូលបន្តិចទៀតសិនមុននឹងខ្ញុំនិយាយជំរាបសួរចាប្រិមិត្តទាំងអស់គ្នាបងអូនផល្លាបងអូនស្រីនាតចាបងស្រីអាបងអូនខ្ញុំមិនដឹងដែរឥឡូវនេះកាសធាតចាប់ផ្ដើមប្រែហើយលែងត្រជាក់ហើយណាចូលក្តៅហើយមានពលឺមានអីកែមានហងសួយលែងដូចមុនលងិតរហូតមករយៈមុនលងិតរហូតមនុស្សយើងម្នាក់នេះនិយាយរួមទៅគឺសិតតែជាគេហៅថាជន់រងគ្រោះចាគ្រប់គ្នាទាំងអស់ហ្នឹងសិតតែជន់រងគ្រោះនៅក្នុងជីវិតប្រចាំថ្ងៃបើយើងនិយាយពាក្យមួយទៅគេហៅថាពាក្យការទូតគេហៅថាល្ខោនវត្តៈចាស្ថិតនៅក្នុងកិច្ចសន្យានៃការថតចាសំដែងនៅក្នុងវត្តៈហើយយើងមើលទៅជីវិតហ្នឹងមិនមែនដូចជាការសំដែងអញ្ចឹងឧទាហរណ៍ចង់និយាយថាពេលខ្លះជីវិតហ្នឹងវាមានទុកធំអើយធំចាយំឌឺតដកឌឺតដកស្រាប់ទៅហើយសើអញ្ចឹងទៅចឹងមានក្តីសុខអីមកអញ្ចឹងទៅវាផ្ដាស់ផ្លាស់ប្ដូរវេនគ្នារហូតអញ្ចឹងបានខ្ញុំយល់ថាក្នុងជីវិតនេះបើសិនជាមិនយល់ធម៌ទេមិនព្យាយាមស្វែងយល់ធម៌ពិតប្រាកដហើយមិនប្រឹងបដិបត្តិទេយើងនឹងកើតម្នាក់ហ្នឹងកើតរោគចិត្តយ៉ាការរោគចិត្តជាធម្មតាពីព្រោះថាភាពមិនសមបំណងវាចេះតែកើតមានអ្វីដែលយើងមិនចង់បានវាចេះតែកើតមានអ្វីដែលយើងចង់បានវាចេះតែមិនកើតមានហើយចិត្តនឹងវាចេះតែគិតរឿងដែលកន្លងផុតទៅហើយនឹងគិតរឿងដែលមិនទាន់កើតនេះគឺជាចំណីរបស់ចិត្តចាដែលចិត្តយើងកើតភាពស្មុគស្មាញហ្នឹងក៏ដោយសារគិតអញ្ចឹងឯងគិតរឿងដែលកន្លងផុតនឹងគិតរឿងដែលមិនទាន់កើតអ្វីដែលប្រាថ្នាមិនដូចចិត្តអ្វីដែលមិនប្រាថ្នាចេះតែកើតឡើងដូច្នេះហើយប្រសិនបើយើងមិនយល់នៅក្នុងដំណើរប្រព្រឹត្តទៅនៃធម្មជាតិទេគឺវាត្រូវតែអញ្ចឹងហ្មងប្រិយមិត្តណាវាត្រូវតែយើងនឹងដេកកើតទុកមិនសុខចិត្តពិបាកចិត្តរញ៉េរៃកើតឡើងហើយមើលទៅគឺសង្វេគជីវិតណាប្រិយមិត្តយើងចាំមិនថាជីវិតណាបើឧទាហរណ៍បើយើងរស់នៅបានក្តីសុខហាក់ដូចជារយៈពេលលឿនណាប៉ុន្តែបើរស់នៅក្នុងសេចក្តីទុក្ខដូចយូរយូរអញ្ចឹងបើសិនជាយើងអត់មានបញ្ញាយល់ត្រូវទៅតាមមាគាព្រះទេអាសេចក្តីទុក្ខដែលយើងមាននឹងវាញោមញីជីវិតយើងនឹងដូចជាការរស់នៅក្នុងឆាកជីវិតនឹងដូចជាវែងឆ្ងាយយូរអង្វែងណាអញ្ចឹងអត់មានអ្នកខ្លះចង់ស្លាប់នឹងណាព្រោះយើងគិតពួកគេគិតថាវាទុកនឹងវាញោមញីខ្លាំងណាហត់នឿយខ្លាំងណាកាលណាបានផុតតយុចាផុតជីវិតកើតជាថ្មីទៀតហ្នឹងសម្រាប់អ្នកដែលគាត់គិតខ្លីចាប៉ុន្តែអ្នកដែលគាត់កំពុងតែមានក្តីសុខគាត់ចេះគិតថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យក្តីសុខនឹងវារស់វារក្សាបានយូរកុំឲ្យវាផ្លាស់ប្ដូរទៅសេចក្តីទុកវិញដល់ពេលយើងឃើញតត្យភាពជីវិតដែលវាមានពិតចាវាមិនមែនជាការនិយាយជាលបោយយកមកលេងសើចទេអាហ្នឹងរឿងពិតក្នុងជីវិតយើងវាអញ្ចឹងណាចាដូច្នេះបានយើងដឹងថាអ្នកណាក៏ដោយចាអ្នកណាក៏ដោយអត់មានសម្ដៅលើអ្នកមានទ្រព្យសម្បត្តិបុណ្យស័ក្តិយសអីទេបុគ្គលណាក៏ដោយឲ្យតែបានយល់មែនតើណាចាយល់ធម៌ឡើងនេះខ្ញុំអត់ចង់និយាយត្រឹមតែយល់រឿងបញ្ហាជឿខុសជឿអីហ្នឹងទេអាហ្នឹងយើងជឿត្រូវឈប់ជឿខុសអារឿងចាសែនព្រេនឬក៏រឿងពាក់ខ្សែកថារបស់ក្រហមស្រួយទឹកហ្នឹងកុំទាន់អាបញ្ឈប់
តែបញ្ឈប់នៅការរៀនធម៌ត្រឹមថាប៉ុណ្ណឹងយើងយល់ធម៌ប្រិមត្តចាអត់តន់យល់អស់ហេចាពីព្រោះបើយើងយល់ធម៌មែនតែនសតិសម្បញ្ញៈហ្នឹងវាកើតឡើងហើយចាវាអត់មានពុះកជ្រោលវាអត់មានដេកកើតទុកទេគឺអឺសេចក្តីទុកហ្នឹងវារំលត់លឿនណាដូចទឹកលើស្លឹកឈូកចឹងអាហ្នឹងបានយើងហៅថាយើងយល់ធម៌តែបើយើងដដែលចាដដែលចានៅតែដដែលអាហ្នឹងហើយចាយើងមិនទាន់យល់ទេអញ្ចឹងយល់ល្អឲ្យយើងគិតថាខ្លួនឯងមិនយល់វិញវាល្អជាងដោយសារតែយើងគិតថាយើងយល់ហើយបានយើងនៅជាប់ជាមួយគ្រូចាទី1ជាប់ជាមួយគ្រូទី2ទៀតយើងរៀនបានត្រឹមប៉ុណ្្នឹងហើយយើងអត់ព្រមទៅមុខទៀតអាហ្នឹងមកពីយើងដឹងថាខ្លួនឯងយល់ណាចាតែបើយើងគិតថាយើងមិនទាន់យល់ណាយើងចេះតែព្យាយាមស្វែងរកចាស្វែងរកនៅការសិក្សាប្រតិបត្តិបន្ថែមទៀតឥឡូវខ្ញុំនិយាយដល់រឿងអភិធម៌ចាខ្ញុំនិយាយដល់រឿងអភិធម៌ប្រិមត្តអភិធម៌យើងគួរតែប្រើប្រាស់នៅពេលណាដើម្បីកុំឲ្យយើងមានទោសចាតើមានទោសនៅក្នុងការប្រើប្រាស់ខុសនៅលើមាគាបប្រតិបត្តិអភិធម៌មានទោសយ៉ាងម៉េចទោសទី1គឺទោសដ៏ខ្លាំងមែនតើអត់មានព្រះពុទ្ធត្រាស់ដឹងព្រោះពេលដែលគាត់សិក្សាដល់សភាវៈទៅអត់មានសត្វមានបុគ្គលផងណាចាមានតែរូបចិត្តចេតសិកតែប៉ុណ្ណឹងទៅពៀនឃើញណាចាដល់ពេលមើលដល់ចំណុចហ្នឹងសួរថាមានព្រះអ្នកត្រាស់ដឹងអត់វាអត់មានអាហ្នឹងបើគិតក្នុងបរិមាណចាអញ្ចឹងបើយើងគិតអញ្ចឹងគ្រោះថ្នាក់ណាសទ្ធាយើងគឺលែងមានហើយអញ្ចឹងហើយបានមានអ្នកប្រតិបត្តិខុសទៅតាមគ្រូដែលមិនមែនជាមាគារបស់ព្រះពុទ្ធពីព្រោះពួកគាត់យកចាអភិធម៌ហ្នឹងមកដាក់នៅក្នុងចិត្តលែងឃើញសត្វលែងឃើញបុគ្គលចាហ្នឹងមួយទោសមួយចាទោសនេះទោសធំយូរយូរទៅអាចទៅដល់ប្រមាថអញ្ចឹងអូប្រិមិត្តធ្លាក់អន្ទក់ចាឲ្យយើងកើតយូរនៅក្នុងវត្តដាក់ហ្នឹងយូរហើយមិនកើតឡើងសុខទៀតកើតអាកន្លែងហោឡើងទុកហោទៅឃើញកន្លែងទុកក៏មានកន្លែងសុខអាហ្នឹងទោសមួយទោសទី2គឺយើងបណ្ដោយទៅតាមធម្មជាតិពេកពីព្រោះយើងរៀនទៅយើងថាអានេះមិនមែនយើងណាចិត្តហ្នឹងចាតែវាតោសៈវាតោសៈអញ្ចឹងឬមួយយើងការពារនៅកលេសខ្លួនឯងចាកលែងហ្នឹងយើងការពារកលេសខ្លួនឯងយើងរក្សាសិលបានល្អហើយអ្នកខ្លះឡើងដល់សិលមានចាំនិយាយថាអាចទៅដល់ឧបោសថណាឧបោសថអត់មានរំខែកអីទេចាអត់មានពេអាយ៉ាយើងនិយមអីទេហ្នឹងឧបោសថមួយសិលម្ដងតែដល់ទៅពេលយើងរៀនអភិធម្មទៅយើងថាអត់មានសត្វមានបុគ្គលណារក្សាសិលផងហ្នឹងអញ្ចឹងដល់ពេលអញ្ចឹងយើងនឹកឃើញជ្រៀងរំយើងជ្រៀងរំតែតាមពិតព្រះលោកប្រាប់ថាការរំនឹងដូចមនុស្សឈួតចឹងចាហើយជ្រៀងដូចជាការទួញសោកខ្ញុំអត់ចាំឯពាក្យជ្រៀងសំទុកខ្លាច់ខុសពាក្យព្រះប៉ុន្តែខ្ញុំចាំរឿងរំនឹងព្រះលោកប្រាប់ថាអ្នករំដូចជាមនុស្សឈួតព្រោះហេតុអីឥឡូវប្រិមត្តសាកបិទណាបិទតន្ត្រីហើយធ្វើកាយវិការរំមើលខ្ញុំមិនចម្លែកចាំវាដូចមនុស្សពេលដែលយើងរំនឹងគឺយើងបាត់ហើយសតិចាលែងមានអស់លិញចាហើយយើងការពារកលេសខ្លួនឯងហ្នឹងចុះខ្ញុំមានអភិធម៌អត់មានឃើញសត្វមានបុគ្គលមានតែចិត្តចេតសិករូបនិព្វានមានសភាវៈទាំងអស់ដល់ពេលអញ្ចឹងអាកណៈពីមុននោះអត់យើងអត់រំរែងមកពីចិត្តនឹងពីមុនវាកើតឥឡូវចិត្តថ្មីវាកើតឃើញហ៎ឃើញខុសហ៎ប្រិមត្តតែតាំងពិតណាមកពីគាត់មិនដែរបប្រតិបត្តិធម៌ចាបប្រតិបត្តិធម៌មិនដឹងថាខ្លួនឯងខុសដូចខ្ញុំអញ្ចឹងពេលមិនទាន់បប្រតិបត្តិធម៌ដឹងខ្លួនឯងខុសទេចាបប្រតិបត្តិធម៌ដឹងខុសខុសដឹងខុសដោយសារយើងដាច់សំរួមឃើញហ៎ដូចខ្ញុំនិយាយប្រធានបទទី1មិញហ្នឹងនិយាយអំពីសំរួមហ្នឹងវាតាក់ទងប្រធានបទទី2គឺកាលណាយើងមិនមានការសំរួមទេគឺយើងបដោយឲ្យចិត្តហ្នឹងវាធ្វើអញ្ចឹងនិយាយថាបដោយខ្លួនឯងធ្វើតាម
ការបញ្ជារបស់ចិត្តអញ្ចឹងចិត្តគឺជាម្ចាស់របស់យើងដូច្នោះយើងមិនបានបដិបត្តិត្រូវនៅក្នុងការប្រើប្រាស់អភិធម្មទេយើងមិនមែនជាបុគ្គលដែលមាន flexibility អង់គ្លេសបើប្រើតែមិនខ្ញុំអត់ចង់និយាយថាអត់បញ្ញាទេអ្នករៀនអភិធម្មបានហ្នឹងគេមានបញ្ញាមិនគេរៀនបានចាប៉ុន្តែខ្ញុំចង់និយាយថាបញ្ញាប៉ុន្តែវាអត់មាននេះវាបញ្ញាធម្មបញ្ញាថ្នាក់យល់ចាថ្នាក់ដឹងរៀនយល់ដឹងប៉ុន្តែមិនមែនជាបញ្ញាញាណអង់គ្លេសហៅថាពាក្យមួយគេហៅថាមនុស្សខ្លះណាគឺ flexible ហ្មងលះហះចាបត់បែនលះហះដូចប្រៀបដូចមនុស្សមានសតិអញ្ចឹងសតិគឺឆាប់រលឹកដឹងអញ្ចឹងពេលណាដែលយើងរៀនអភិធម្មហើយយើង apply ខុសចាប្រើខុសចាវាទៅជាទោសដូចខ្ញុំនិយាយទី1គឺយើងនិយាយថាអត់មានព្រះត្រាស់ដឹងហើយយើងនឹងដើរតាមគ្រូខុសចាព្រោះគ្រូខ្លះបង្រៀនគ្មានមានមិនមែនមានគៀព្រះពុទ្ធទេចាទី2គឺយើងបដោយឲ្យចិត្តនឹងធ្វើជាម្ចាស់របស់លើរបស់យើងដដែលដែលយើងពីមុនយើងស្ដាប់ធម៌យើងអត់ដឹងថាធ្វើម៉េចដើម្បីគ្រប់គ្រងចិត្តយើងបានទេអញ្ចឹងយើងស្ដាប់ទៅលោកគ្រូបង្រៀនធម៌លោកប្រាប់ថាដើម្បីស្គាល់ចិត្តត្រូវរៀនអភិធម្មរៀនអភិធម្មចាដល់ទៅរៀនទៅវាមិនមែនស្គាល់ចិត្តទេចាបើសិនជាយើងស្គាល់ចិត្តចិត្តវាស្ថិតនៅក្រោមអំណាចរបស់យើងបានប៉ុន្តែបើយើងមិនស្គាល់ចិត្តទេចិត្តនៅតែជាចង្វាយរបស់យើងទេឃើញទេមានន័យថាអភិធម្មរៀនដើម្បីស្គាល់ចិត្តប៉ុន្តែការបដិបត្តិរបស់យើងគឺផ្ទុយអំពីការអ្វីដែលយើងរៀនចានឹងហើយមកពីយើងបដិបត្តិខុសចាចង់និយាយថាយើងយកអភិធម្មប្រើប្រាស់ខុសកន្លែងចាដូច្នេះដើម្បីប្រើប្រាស់អភិធម្មឲ្យត្រូវកន្លែងលុះត្រាតែប្រិមិត្តចាប្រើប្រាស់អភិធម្មក្នុងពេលដែលកើតទុកចាក្នុងពេលដែលកើតទុកគឺកំណត់ដឹងចាកំណត់ដឹងថាវាមិនមែនជារបស់អញមិនមែនជារបស់យើងទុកនឹងមិនមែនជារបស់យើងទេចាគឺចម្លើយផលរបស់កម្មផលរបស់កុសលឬក៏អកុសលចាវាអត់មានសេចក្តីទុកនឹងជារបស់យើងមកពីណាទេអញ្ចឹងពេលដែលយើងមានអាហ្នឹងហៅថាយោនិសោមនសិការៈចាការធ្វើទុកក្នុងចិត្តត្រូវទំនងចាពេលដែលយើងមានការធ្វើទុកក្នុងចិត្តត្រូវទំនងដោយសារយើងអនុវត្តមេរៀនអភិធម្មនៅក្នុងជីវិតយើងត្រូវពេលហ្នឹងគឺយើងសบายទុកហើយចាព្រោះមនុស្សយើងការទុកដោយសារប្រកាន់ថាហ្នឹងជារបស់អញឥឡូវឧទាហរណ៍ប្រិមិត្តបើគេការទុកយើងការទុកអត់ចាបើគេការទុកទុករបស់គេយើងអត់សូវខ្វល់ទេចាអញ្ចឹងបានថាជាពេលខ្លះអាសេចក្តីទុកហ្នឹងបើមនុស្សមិនតន់ខ្លួនឯងពណ៌ត្រូវគឺអត់យល់ថាវាយ៉ាងម៉េចទេអាហ្នឹងដូចថាអ្នកខ្លះគាត់ឈឺចិត្តដល់ពេលគាត់និយាយប្រាប់គេដូចធម្មតាពីព្រោះអ្នកធម្មតាហ្នឹងមកពីទុកហ្នឹងមិនមែនជារបស់គេហើយអ្នកដែលគាត់ការទុកហ្នឹងមកពីគាត់សម្គាល់ណាចាកន្លែងហ្នឹងវាចូលក្នុងប្រធានបទខ្ញុំនិយាយពីដំបូងនេះព្រះលោកហាមយើងមិនមែនលោកហាមទេលោកផ្ដល់ឱវាទយើងកុំឲ្យសម្គាល់អញ្ចឹងកុំឲ្យសម្គាល់ទីមួយភ្នែកមើលឃើញរូបថាវាគឺជានិមិត្តមានន័យថានិមិត្តហ្នឹងគឺចង់និយាយថារូបហ្នឹងគឺយើងដឹងថាស្រីប្រុសអាហ្នឹងសម្គាល់ខុសហើយទី2អនុភញ្ញជនៈកើតឡើងឧបមាថាភ្នែកមើលឃើញរូបសម្គាល់ថាអូម្នាក់នេះភ្នែកស្អាតណាស់ចមុះស្អាតភ្នែកអាក្រក់ញ៉ាំអាក្រក់អាហ្នឹងហើយបាបកើតឡើងចាឃើញទេអញ្ចឹងដូចគ្នាដែរនៅពេលដែលយើងកើតទុកយើងសម្គាល់ថាចាទុកហ្នឹងជារបស់យើងអាហ្នឹងហើយគឺមានន័យថាដូចខ្ញុំនិយាយថាភ្នែកមើលឃើញរូបយើងសម្គាល់ថារូបទាំងដងហ្នឹងណាចាជាស្រីឬក៏ប្រុសអាហ្នឹងគឺនិមិត្តចាសម្គាល់លើនិមិត្តដែលព្រះលោកប្រាប់យើងថាឲ្យផ្ដាច់អាកន្លែងហ្នឹងឃើញទេឃើញផ្លូវហ្នឹងបើយើងធ្វើបានប្រិមិត្តដេកបើពាក្យខ្មែរដេកឯពោះចាទុកស្អីទុកទៅចា
គឺវាកើតលើយើងបានមួយផ្លែតហើយវាលាយទៅវិញហើយវាឆាប់តែបើយើងអត់មានឡៃនឹងទេយើងសង្កល់ថាជារបស់យើងអាហ្នឹងឯងដែលយើងថាយើងរៀនអភិធម៌ប៉ុន្តែយើងមិនបានបដិបត្តិនៅក្នុងជីវិតយើងឲ្យត្រឹមត្រូវចាដូច្នោះផ្លូវមួយតែចាផ្លូវតែមួយឯងដើម្បីកុំឲ្យយើងរៀនអភិធម៌ទៅកើតបាបចាគឺយើងយកមកគិតពេលដែលយើងមានទុក្ខចាយើងរៀនបំបែកចេញដោយព្រះលោកផ្ដល់ឱវាទអញ្ចឹងកុំឲ្យសង្កល់ថាជាស្អីជាស្អីចាសំគាល់ជាស្អីហ្នឹងតាំងពីរូបរាងធំដល់រូបរាងតូចព្រោះមេរៀនរបស់ព្រះលោកអស្ចារ្យប្រិមិត្តលោកជាគ្រូអស្ចារ្យហ្មងចាគឺបើសិនអាតូចតូចគេពិបាកមើលលោកឲ្យមើលអាធំធំសិនដូចទីហោរូបចាមើលអាធំមកកុំឲ្យសំគាល់ថាស្អីផងចាទី2កុំមើលអាទូចទូចផ្នែកចំហ្នឹងកុំសំគាល់អាហ្នឹងចូលដំណាក់រៀងឆើងតិចហើយអញ្ចឹងដូចគ្នាដែរសេចក្តីຕົកហ្នឹងមកភ្លាមកុំវេញច្រើនពេកចាដឹងថាហ្នឹងវាមិនមែនជារបស់អញចាព្រោះអភិធម្មយើងរៀនយើងមិនឃើញចាស្អីក៏ដោយក៏មិនមែនជារបស់យើងដែរអានេះទៅជាការអាប់ឡាយអភិធម្មមួយដ៏ត្រឹមត្រូវបំផុតក៏ប៉ុន្តែបើយើងយកហេតុផលអភិធម្មចាមកការពារកលេសខ្លួនឯងអានោះមានអ្នកកើតដោយស្វ័យប្រវត្តិចាហើយតើមានអ្នកកើតហើយបដិបត្តិធម៌មិនទៅមុខទេចាហើយមនុស្សដែលគាត់មានមានអ្នកអញ្ចឹងគឺគាត់ចង់ស្រួលចាដូចខ្ញុំនិយាយអញ្ចឹងសភាសិទ្ធអាមេរិកគេថារបស់ដែលល្អបំផុតចាកុំស្មានតែយើងបានវាដូចងាយចាគុំស្មានតែយើងបានវាមិនស្រួលដូចយើងយល់ទេអញ្ចឹងដូចគ្នាដែរចាក្លឹមព្រះធម៌ដែលជាថ្នាំទឹកព្យាបាលយើងគឺជារបស់ដែលល្អខ្លាំងមែនទែនអញ្ចឹងកុំគិតអីងាយពេកប៉ុន្តែកុំឲ្យបារម្ភចាថាយើងធ្វើអត់បានមាគាព្រះមិនសំដៅតអ្នកឯងចប់ PhD ចប់ Postdoc ទេអត់ទេអ្នកខ្លះចប់ Postdoc តែមិនដើមិនស្គាល់មាគាព្រះផងណាខ្ញុំធ្លាប់ជួបហើយអ្នកចប់ Postdoc ចាប៉ុន្តែនិយាយមាគាព្រះគេអត់យល់ទេអញ្ចឹងមកពីគេនិយាយមួយយើងមុនណាចាពីព្រោះពេលដែលខ្ញុំចាប់ផ្ដើមមានតោសៈនៅក្នុងការនិយាយខ្ញុំដឹងថារបស់ខ្លះយើងមិនអាចចេះតែនិយាយទៅបីរបស់ល្អក៏ដោយកាលណាយើងនិយាយខុសមនុស្សហើយវាធ្វើឲ្យយើងកើតបាបអញ្ចឹងយើងអត់អាចនិយាយបានទេតោះតែគេនិយាយមួយយើងមុនមិនយើងដឹងថាអូអ្នកនេះគាត់មានប៉ូស្ដុកតូរ៉ាមែនប៉ូស្ដុកមានន័យថាមិនប្រិមត្តមានន័យថាមនុស្សនឹងរៀនចប់ថ្នាក់ PhD ហើយប៉ុន្តែគេចូលដល់ថ្នាក់លើ PhD ទៀតចានឹងហៅតែប៉ូស្ដុកនិយាយមកគឺអត់ដឹងហ្មងចាអញ្ចឹងយើងបិទថាប៉ុណ្ណឹងគាត់អត់អាចមានឧបនិស្ស័យបានទេចាអញ្ចឹងគាត់អត់មានសំណាងទេចាអញ្ចឹងមាគាព្រះក្លឹមព្រះធម៌ដែលអាចព្យាបាលមេរោគយើងចិត្តយើងបានណាចាវានៅខាងក្នុងចាវាគឺជាក្លឹមមួយដ៏ជ្រៅប៉ុន្តែមិនមែនមានន័យថាពិបាករហូតរហូតដល់យើងយកបានមិនមែនអញ្ចឹងឲ្យតែបងប្អូនមានសទ្ធាសិនចានឹងហើយដែលយើងបើយើងយកប្រាជ្ញាថ្នាក់ត្រេះរិះវែកញែករញ៉េរញ៉ៃរសេមរសាមពេកសទ្ធាបងប្អូនសូនហ្មងនេះហើយដែលជាការរៀនធំមិនតាមលំដាប់ថ្នាក់ក៏ទៅជាកើតនៅមានអ្នកវិញចាអញ្ចឹងដំបងត្រូវរៀនវគ្គខ្លីៗចាដំបងដែលងាយយល់ងាយធ្វើបានងាយចង់និយាយថាមេរៀនរបស់ព្រះលោកបង្រៀនមកគឺមានថ្នាក់សមតិចានៅខាងដើមសិលសមាធិនៅក្នុងថ្នាក់ចាចាទៀនសិលសមាធិហ្នឹងគឺថ្នាក់សមតិសច្ចៈមានន័យថាគឺនៅមានខ្ញុំមានឯងមានអញប៉ុន្តែដល់ពេលថ្នាក់វិបស្សនាអស់ហើយអញ្ចឹងឲ្យតែយើងដើរតាមនឹងទៅអាថ្នាក់វិបស្សនានឹងកើតហើយវិបស្សនាលោកចាស់សំធនសំដែងថាជាផលរបស់សមាធិទេសមាធិមានជម្រៅគឺវិបស្សនាងាយចាវាងាយនឹងកើតចាអញ្ចឹងប្រិមិត្តអញ្ចឹងអាកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់ថាកាលណាដែលយើងមិនដឹងផែនទីព្រះដូចខ្ញុំនិយាយប្រធានបទមុនអញ្ចឹងគឺមជ្ឈិមចាមជ្ឈិមាបដិបទាទេយើងរៀនធម៌គឺយើងរៀនទៅតាមគ្រូប្រាប់ចាដែលបើសិនជាគ្រូនឹងគាត់មិនយកតថៈគាត់ខ្លួនឯងច្រើននេះអានឹងអត់អីណាប្រយ័ត្នតប៉ះគ្រូយកតថៈខ្លួនគាត់ឬមួយក៏គ្រូខ្លះមិនមែនមាគាព្រះទេអានោះគឺមហន្តរាយកើតឡើងហើយប្រិមត្តគ្រោះកើតឡើងវិញអញ្ចឹងណាចាអញ្ចឹងហើយបានខ្ញុំចង់បញ្ជាក់ថា
អឺដើម្បីផ្ទៀងផ្ទាត់ថាតើយើងបានទទួលក្លឹមនៃព្រះធម៌ហើយឬនៅទី1ផ្ទៀងផ្ទាត់ស្រួលទេសិលយើងកាន់នៅចាបើយល់ធម៌ហើយសិលមិនទាន់កាន់ទេអូចានៅឆ្ងាយណាស់ចានៅឆ្ងាយសែនឆ្ងាយចាបើយល់ធម៌ហើយហើយមកពីយើងហ្នឹងចង់បានអីដែលវាស្រួលស្រួលមានន័យថាអញ្ចេះសង្រួមក៏មិនសង្រួមសិលក៏មិនកាន់ចង់បានតែការគិតហ្នឹងឲ្យវាត្រូវទៅវាដេកបានសុខអូប្រិមិត្តចាសុភាសិតអាមេរិកខ្ញុំនិយាយឡើងវិញរបស់ដែលមានតម្លៃមិនមែនថាយើងបានស្រួលស្រួលទេកុំគិតថាវាស្រួលពេកចាប៉ុន្តែមិនមែនមានន័យថាមេគាធោះវាពិបាករហូតដល់យើងមិនរៀនបានអត់ទេឲ្យតែយើងមានសទ្ធាជឿពាក្យព្រះប្រាប់នោះយើងនឹងអាចទទួលបានមែនចាទទួលបានពិតប្រាកដចាប៉ុន្តែបើយើងអត់សទ្ធាទេយើងនឹងរៀនធាត់ទៅតាមទំនោររបស់ខ្លួនយើងមានន័យថាយើងអត់ចង់កាន់សិលទេវាពិបាកវាប៉ះពាលលើការរស់ស៊ីអីចឹងប៉ុន្តែយើងគ្រាន់តែចង់រៀនធាត់ឲ្យយើងសុខឲ្យយើងស្ងប់បើសិនជាភាពស្ងប់សុខចាសុខស្ងប់ហើយនឹងសុខហ្នឹងណាប្រះចាអំពីការសាំសិលមិនបាច់កាន់សិលឲ្យស្ងប់សុខបានព្រះក៏មិនប្រាប់យើងថាឲ្យកាន់សិលមុនដែរហេតុអីបានព្រះប្រាប់ទៀនសិលមុនឃើញទេវាសុទ្ធតែជាហេតុឲ្យមានភាពស្ងប់សុខយ៉ាអញ្ចឹងណាអញ្ចឹងហើយបានថាខ្ញុំអ្វីដែលខ្ញុំប្រឹងនិយាយនេះខ្ញុំគាន់តែចង់ប្រាប់ថាប្រយ័ត្នច្រឡំថាខ្លួនឯងយល់ធោះហើយខ្ញុំក៏មិនដែរថាខ្លួនឯងយល់អីដែរបានអញ្ចឹងបានខ្ញុំត្រូវប្រឹងរៀនទៀតចាខ្ញុំព្យាយាមស្វែងយល់ស្រាវជ្រាវក្នុងនាមខ្ញុំជាអ្នកវិទ្យាសាស្ត្រអ្នកស្រាវជ្រាវចាព្រោះយើងធ្វើការវិទ្យាសាស្ត្រយើងវាស្មនឹងការសិក្សារបស់ថ្មីថ្មីអញ្ចឹងយើងឆ្ងាញ់ណាស់នៅក្នុងការសិក្សាអ្វីដែលយើងអត់បានដឹងព្រោះយើងគិតថាយើងអត់ដឹងច្រើនចាប៉ុន្តែនៅពេលដែលយើងគិតថាយើងដឹងហើយវាជាគ្រោះថ្នាក់ទៅវិញចាហើយដូចឥឡូវនឹងកណ្ដាភាកច្រើនគឺក្មេងច្រើនតែមិនឲ្យតម្លៃមនុស្សចាស់ចាដោយគិតថាមនុស្សចាស់នឹងអត់យល់ធម៌ទេចាហើយអ្នកទាំងអស់នឹងភាកច្រើនរៀនអភិធម្មនឹងហ្មងចារៀនអភិធម្មដូច្នោះចាការបដិបត្តិធម៌គឺជាកតបកិច្ចរបស់យើងទាំងអស់គ្នាទាំងក្រហមនិងទាំងព្រះភិក្ខុសង្ឃចាដើម្បីអីកែយើងចង់បានសុខចាបើយើងចង់បានសុខហើយយើងមិនបដិបត្តិធម៌ទេយើងនឹងមិនបានសុខទេចាយើងអត់បានសុខទេណាចាអញ្ចឹងហើយប្រិមិត្តរៀនមើលចិត្តខ្លួនឯងគឺខ្ញុំចង់បញ្ជាក់ថាកាលណាបើយើងយកអភិធម៌មកការពារកិលេសខ្លួនឯងដូចថាចេះពីមុនចិត្តមិនចេះវាកើតឡើងឥឡូវចិត្តចុះវាកើតឡើងវិញអញ្ចឹងយើងនៅតែអត់ខុសដដែលចាឥឡូវប្រិមិត្តសាកគិតមើលពីមុនមិនទាន់ចេះស្រឡាញ់មនុស្សដែលមានគ្រួសារហើយឯងឥឡូវទៅស្រឡាញ់គេដែលមានប្រពន្ធមានប្តីហើយចាដល់ស្រឡាញ់ខ្លាំងទៅចិត្តគ្រប់គ្រងលែងបានបដ ாய் ទៅតាមចិត្តហើយយើងនិយាយថាកម្មមុនចិត្តយើងវាអត់កើតឥឡូវចិត្តនឹងវាកើតចាយើងនិយាយនឹងយើងការពារកិលេសខ្លួនឯងប៉ុន្តែទោសដែលយើងមានវាមានហើយហើយគឺទៅដល់នរកស្លាប់ទៅចុះនរកហើយឲ្យអ្នកធ្វើអំពើនោះចុះនរកចាទៀងហ្មងចាទៀងថាយើងទៅលែងណាយើងដឹងហ្មងចាមិនបានថាយើងអត់ដឹងយើងទៅលែងណាចាបើយើងមានសទ្ធាជឿលើមាគីព្រះផ្ទៀងផ្ទាត់មើលតកម្មខ្លួនឯងទៅចាបើធ្វើអំពើអកុសលនៅក្នុងសិល5ហ្នឹងយើងធ្វើក្នុងកណ្ដោមហ្នឹងណាមួយចាដឹងតែទៀងទៅហើយចាហើយយើងមិនប្រឹងធ្វើបន់ឲ្យច្រើនច្រើនទេច្បាស់ណាស់ចាអកុសលហ្នឹងឲ្យផលពេលដែលយើងចិត្តស្លាប់ចិត្តហ្នឹងវាមាននិមិត្តមកឲ្យយើងដឹងព្រៃនិមិត្តនៅពេលចិត្តស្លាប់ហ្នឹងគឺតែរឿងអាក្រក់ហ្នឹងឯងអញ្ចឹងវាមានទៅទៅកន្លែងល្អអញ្ចឹងយើងដឹងអនាគតយើងបាត់ហើយអញ្ចឹងដើម្បីកុំឲ្យយើងទៅកន្លែងរងទុក្ខចាគឺត្រូវមើលលើខ្លួនឯងថាតើយើងមានសិលនៅបើយើងមិនទាន់មានឆាប់កាន់ឲ្យលឿនលឿនចាឆាប់កាន់សិលឲ្យលឿនលឿនចាតែមិនអញ្ចឹងទេទៀងណាស់យ៉ានឹងនាំយើងទៅកន្លែងដែលរងទុក្ខខ្លាំងមែនតើដូច្នេះបងប្អូនត្រូវប្រយ័ត្នជាមួយនឹងការរៀនអភិធម្មបើយើងរៀនមិនត្រូវបប្រតិបត្តិមិនត្រូវទំនងទេវាទៅជាកើតមានមានហើយទើសគេច្រើនណាស់ចា
អាចិតទៅនោះនឹងមានមកច្រើនតែម្ដងពីព្រោះពេលដែលយើងរៀនទៅយើងមិនឃើញកំហុសគេច្រើនចាពីព្រោះយើងផ្ទៀងផ្ទាត់នៅក្នុងការរៀននោះឃើញថាអ្នកនេះក៏អកុសលអ្នកនោះក៏អកុសលដល់ពេលទៅវាធ្វើឲ្យចិត្តហ្នឹងចេះតែចង់វេទញែកចង់បកស្រាយអីច្រើនអញ្ចឹងអាហ្នឹងទោសមួយទៀតចាគឺទោសដែលយើងចូលចិត្តទៅវេទញែកអ្វីពាក់ព័ន្ធនឹងរឿងខាងក្រៅចាអញ្ចឹងអភិធម្មគឺរៀនសម្រាប់ខ្លួនយើងចារៀនសម្រាប់ខ្លួនយើងតាមនៅសភាវៈចិត្តរបស់ខ្លួនឯងដើម្បីយើងបប្រតិបត្តិនៅក្នុងអបណ្ណកៈបដិបទាមានន័យថាការបប្រតិបត្តិក្នុងផ្លូវមួយនៅក្នុងជីវិតចាបច្ចុប្បន្នភាពហ្នឹងហ្មងភ្នែកមើលឃើញរូបស្អីកើតឡើងអាហ្នឹងឯងបប្រតិបត្តិហ្នឹងហៅថាចាអបណ្ណកៈបដិបទាទោះបីយើងអាចបានទៅអង្គុយកម្មដ្ឋានមិនដែរយើងបប្រតិបត្តិក្នុងគណៈហ្នឹងតែម្ដងអញ្ចឹងកន្លែងហ្នឹងយើងបប្រតិបត្តិអភិធម្មភ្នែកមើលឃើញរូបចិត្តស្អីកើតឡើងចឹងឯងកុំយកអភិធម្មទៅការពារនៅចំណងខ្លួនឯងចាអាហ្នឹងទោសហើយណាចាហើយអ្នកណាដែលបរិញ្ញយើងអញ្ចឹងយើងដឹងខ្លួនតន់ថាយើងអាចយកបាននេះអាចកាន់តាមបាននេះចាប៉ុន្តែខ្លាចតែយើងអត់ដឹងយើងអត់ដឹងថាតើអ្នកណាយើងគួរកាន់តាមអ្នកណាយើងមិនគួរកាន់តាមចាពីព្រោះបាបនឹងវាអត់មានរឹសមុខថឹងខ្ញុំអត់ដឹងដែរចាខ្ញុំកាន់តាមគ្រូខ្ញុំវាអត់មានឲ្យរឹសមុខអញ្ចឹងទេកាលណាយើងអវិជ្ជាវាទៅនឹងហើយចាអញ្ចឹងហើយបានថាបងប្អូនទាំងអស់គ្នាការស្ដាប់ត្រូវការត្រេះរិះត្រូវពិចារណាត្រូវនឹងសំខាន់ណាស់សំខាន់មែនតើណាចាប៉ុន្តែពិចារណាពេលខ្លះកើតនឹងក្តីកង្វល់អញ្ចឹងយើងមើលខ្លួនឯងបើសិនជាគិតឲ្យកង្វល់ចេញវិញភ្លាមចាដឹងឃើញសតិដឹងឃើញអត់ឃើញចាសតិនឹងដឹងលឿនហ្មងថាអូពេលនេះអាត្មាអញកំពុងតែកើតនៅក្នុងសេចក្តីកង្វល់នៃការគិតហើយគ្រាន់តែដឹងប៉ុណ្ណឹងចាតាមមើលមកវាកើតពេលវារលត់ពេលណាការគិតក្នុងក្តីកង្វល់ក្នុងការសិក្សាហ្នឹងវារលត់លឿនណាប្រិមត្តខ្ញុំពិសោធន៍ឃើញហើយចាអំពីការរលត់អញ្ចឹងបានខ្ញុំចង់បញ្ជាក់ថាប្រសិនបើយើងទី1មិនចេះដឹងពេលវេលាណាដែលគួរតែប្រើអភិធម្មទេពេលនោះយើងខ្លាចជាបុគ្គលមានះហើយយើងនឹងខ្លាចជាបុគ្គលដាច់សទ្ធាចាអត់លុះនៅក្នុងការជឿជាក់ទៅលើគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃទេចាអញ្ចឹងយើងអត់ទាន់មានត្រៃសរណគមទេយើងជាពុទ្ធសាសនិកហើយយើងមិនទាន់មានត្រៃសរណគមណាគឺការរលឹកគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃនោះការសិក្សាធម៌យើងក៏មិនរីកចម្រើនព្រោះខ្វះបុណ្យចាខ្វះបុណ្យមួយទៀតការបប្រតិបត្តិធម៌យើងក៏អត់រីកចម្រើនដែរអញ្ចឹងប្រិមិត្តត្រូវប្រយ័ត្នដែរកន្លែងហ្នឹងចាប្រយ័ត្នមែនតែនទៅលើការបប្រតិបត្តិអភិធម្មកុំឲ្យវាទៅជារឿងជ្រុលនិយមចាកុំឲ្យទៅជារឿងជ្រុលនិយមហើយសិលសមាធិបញ្ញាគឺជាមជ្ឈិមបដិបទាដែលជាមាគ៌ារបស់ព្រះចាអរគុណចានៅការចំណាយពេលចាឥឡូវខ្ញុំសូមចាប់ប៉ុណ្ណឹងសិនខ្ញុំនិយាយរៀងច្រើនដែរចែកលែកទៅកាន់បងប្អូនចាប្រិមិត្តទាំងអស់គ្នាហើយខ្ញុំសូមចាជម្រាបនៅបទពិសោធន៍ខ្លួនឯងតែខ្ញុំបប្រតិបត្តិធម៌កន្លងមកចាគឺធ្វើឲ្យយើងអាចនិយាយរួមទៅបើថាគេប្រិមិត្តទោះបីថាពេលថ្ងៃនឹងធ្វើការដល់ម៉ោង2ម៉ោង3ភ្លឺបើដោយដល់ម៉ោងដល់ពេលត្រូវចប់ពុបចូលគេងគឺលក់ភ្លឹបបើកភ្នែកភ្លឺហើយមានមិត្តភក្តិចិត្តដិតរបស់ខ្ញុំម្នាក់ចាមិត្តភក្តិល្អហ่ะគាត់ថាគាត់ព្យាយាមចុះឈ្មោះបប្រតិបត្តិណា3ឆ្នាំតែចេះតែមានបញ្ហាគាត់រវល់បើមិនគាត់រវល់ទេគេលើកថ្ងៃអញ្ចឹងណាទៅតែគាត់បានទៅម្ដងហ្នឹងនៅកន្លែងមជ្ឈមណ្ឌលលោកគ្រូគូនកាគាត់ថាល្អខ្លាំងមែនតើគាត់ជាមនុស្សមួយដែលពិបាកចិត្តគេងមិនលក់ចាហើយគាត់ថាថប់ដង្ហើមពីពិបាកនឹងថ្លៃណាពិបាករស់នៅពិបាករស់នៅក្នុងជីវិតតើតើមែនតើចាហើយគាត់ជាបុគ្គលជោគជ័យនៅក្នុងការងារអាជីវកម្មរបស់គាត់ល្អតែចរិតពុនភ័ក្រខ្ញុំហ្នឹងល្អគាត់ចរិតល្អមែនតើចាជាបុគ្គលដែលបដាងារចាឬក៏ងាយបណ្ដាលមានអាធម្មធាតុហ្នឹងហ្មង
គាត់ថាគាត់ពិបាកគេងហើយថប់ដង្ហើមពិបាកខ្លាំងមែនតើណារហូតដល់មានការព្យាបាលទៀតអត់តាខ្ញុំចាំគាត់ប្រាំប៉ុន្តែវានៅតែអត់ដាច់ស្លាដាច់ស្លាជីវិតគាត់ពិបាកខ្លាំងណាពិបាកនឹងអាមែនពិបាកលុយកាក់អីទេចាពិបាកនៅក្នុងអាភាពគេងអត់លក់ហើយនឹងវាថប់ដង្ហើមដល់ពេលគាត់ទៅ10ថ្ងៃគាត់ថាគាត់មកវិញគាត់គេងលក់ហ្មងចាគេងលក់គឺថាឧទាហរណ៍ពេលខ្លះវានៅដល់យប់ជ្រៅអីមែនប៉ុន្តែពេលងើបមកវិញភ្ញាក់មកគឺមានកម្លាំងអត់ដូចមុនទេណាចាហើយថប់ដង្ហើមនឹងបាត់អស់លីឃើញប្រិមិត្តភាពអស់ចាចាអញ្ចឹងកន្លែងហ្នឹងគេអ្នកដែលអាហ្នឹងធម្មធាតុមនុស្សដែលមនុស្សដែលងាយបណ្ដៅពួកម៉ាក់ខ្ញុំមួយហ្នឹងគឺមានធម្មធាតុហ្នឹងហ្មងអត់មានមនុស្សទេអត់មានមនុស្សទេអត់មានពាកតែចាមានពាកតែហ្មងចាគឺគាត់ទៅប្រជាមដល់លោកគ្រូកូនកាខ្ញុំអត់ដឹងថាសាខាមួយណាទេប៉ុន្តែគាត់បានទូរស័ព្ទចាយើងបានឆាតជាមួយគ្នាគាត់ប្រាប់ខ្ញុំថាអស់ចាណាលក្ខណៈអស់ចាមែនតើចាអញ្ចឹងខ្ញុំចង់ផ្ដល់ដំណឹងនេះបងប្អូនណាដែលគាត់គេងអត់លក់ចាវិធីសាសនាដាក់ទៅមិនត្រូវចាវិធីសាសនាដាក់វិធីសាសនាដាក់ណាមិនត្រូវទេយើងអាចទៅបប្រតិបត្តិទៅយើងនឹងដឹងហើយចាប៉ុន្តែពេលបប្រតិបត្តិនឹងត្រូវធ្វើតាមច្បាប់ដែលដែលថារក្សាសិលចាសិល5ព្រោះយើងនៅក្នុងមណ្ឌលគឺយើងមានសិលពេញលេងហ្មងសិល5យើងដឹងតែស្អាតព្រោះយើងគេអត់ឲ្យយើងនិយាយគ្នាទេចាព្រោះអានិយាយហ្នឹងហើយវាជាហេតុធ្វើឲ្យយើងរវើរវាយអញ្ចឹងគេអត់ឲ្យយើងនិយាយអត់ឲ្យប្រើទូរស័ព្ទអញ្ចឹងយើងងាយយើងមូលចាគាត់ថាទៅ10ថ្ងៃមកវិញគាត់គេងបានណាហើយចិត្តគាត់ទាំងនិយាយថាអាផ្លូវចិត្តហ្នឹងវាខុសពីមុនឆ្ងាយមែនតើណាចាអញ្ចឹងចង់ឲ្យបងប្អូនដែលមានបញ្ហាគេងមិនលក់ចាទៅប្រតិបត្តិទៅចាកុំឲ្យគិតថាប្រតិបត្តិឲ្យឈួតខ្ញុំមកខ្ញុំអាណិតជីវិតទាំងអស់គ្នានឹងទាំងខ្លួនឯងក៏ខ្ញុំអាណិតជីវិតខ្លួនឯងដែរវាចង់និយាយថាមិនមែនយើងវេទនាអត់បាយអត់អត់ទឹកខោទេប៉ុន្តែដឹងតែដឹងខ្លួនថាយើងទាំងអស់ហ្នឹងគឺជាបំណុលចាមានបំណុលដែលត្រូវជួបដែលត្រូវនឹងជួបដោះស្រាយមួយគឺបំណុលនៅក្នុងវត្តដាក់នឹងបំណុលកម្មយើងដឹងហើយយើងធ្វើស្អីខ្លះពីមុនមកយើងអត់ដឹងទេចាអញ្ចឹងបើយើងមិនមានធម៌នៅក្នុងខ្លួនបើយើងមិនបានបប្រតិបត្តិធម៌ទេជីវិតនឹងកំសត់ណាឃើញទេចាអញ្ចឹងក៏ប្រាប់ខ្ញុំថាអស់ចាមែនតើអញ្ចឹងបងប្អូនទាំងអស់គ្នាចាលោកគ្រូកូនកាលោកនិយាយស្រួលស្ដាប់ស្រួលយល់ចាពាក្យសាមញ្ញសាមញ្ញចាហើយអ្នកខ្លះវិញផឹកស្រាចាបានអ្នកប្រមឹកអីទេប៉ុន្តែគ្រាន់តែថាដាច់អត់បានទៅកម្មវិធីជុលដល់ពេលបប្រតិបត្តិធម៌10ថ្ងៃលែងផឹកឃើញទេចាអញ្ចឹងបងប្អូនណាដែលមានពេលអ្នកខ្លះគាត់ខ្ញុំថាចេះអ្នកខ្លះមានបុណ្យមានទ្រព្យមានធនណាតែហេតុអីមិនចំណាយពេលចង់និយាយថាមិនចាយបុណ្យនោះឲ្យត្រូវចាយើងយកពេលវេលាដែលយើងដោយសារបុណ្យឲ្យផលយើងជាបុគ្គលមានទ្រព្យមានគីមើកូនមានអីចឹងណាគួរតែឆ្លៀតពេលទៅបប្រតិបត្តិចាពីព្រោះនឹងទទួលបានផលយ៉ាងពិតប្រាកដឲ្យតែយើងយល់ចាធ្វើតាមព្រោះពាក្យអ្វីដែលគាត់និយាយនៅក្នុងការបញ្យល់នោះអត់មានអីប្រមាថយល់ទេចាកាលណាចិត្តយើងវាមិនឃ្លីងឃ្លងហើយព្រោះយើងទៅដល់ហ្នឹងយើងអត់មានគិតអីច្រើនទៀតទេចាហើយពេលស្ដាប់សម្ដីគាត់ពេលដែលគេបកប្រែសម្ដីលោកគ្រូកូនកានិយាយមកគឺស្ងប់ហ่าមានសន្តិភាពហ្មងចាខ្ញុំអារឿងលោកគ្រូកូនកាបញ្យល់អំពីសិលសាស្ត្រនៃការរស់នៅប្រិមិត្តស្ដាប់ហើយគឺថាយើងមានសន្តិភាពតាមគាត់ហ្មងចឹងអញ្ចឹងឧទាហរណ៍បើយើងបប្រតិបត្តិនៅផ្ទះជាងការវាច្បុកច្បល់តែបើយើងទៅក្នុងមណ្ឌលគឺក្នុងកំឡុងពេល10ថ្ងៃហ្នឹងសន្តិភាពពេញទីហើយអ្នកខ្លះយល់អានឹងអ្នកដែលបប្រតិបត្តិក៏ថាអញ្ចេះក៏ថាចុះទៅបាទ10ថ្ងៃស្ងប់តែ10ថ្ងៃហ្នឹងមកវិញញ៉ៃញ៉ៃឥឡូវមើលពួកម៉ាក់ខ្ញុំមើលចាមនុស្សដែលគេងអត់បានអត់បានរាប់ឆ្នាំចាហើយតឹងតឹងណែនហ្មងពិបាកណាស់ថប់ដង្ហើមគាត់ថាលក្ខណៈមិនដឹងពីពណ៌រនាមយ៉ាងម៉េចអំពីការថប់ដង្ហើមរបស់គាត់មិនដឹងនិយាយថាម៉េចទេពិបាករស់នៅខ្លាំងហើយខ្ញុំគាត់ថាថប់ដង្ហើមជាកាពះហ្មងវាមិនថាវារងវារងថ្ងៃប៉ុន្តែវាមិនមែនរាប់ឆ្នាំទេធ្វើមកពេលកំឡុងពេលឈឺនឹងព្យាបាលហ្នឹងឯងពិបាកមែនតើណាចុះតម្រាំគាត់ថប់មករហូតដល់ប្រិមត្តអញ្ចឹងជីវិតនឹងពិបាកប៉ុណ្ណាប៉ុន្តែបានព្រះធម៌ចាអញ្ចឹងកុំឲ្យយល់ថាបប្រតិបត្តិធម៌នឹងបែកកម្មដ្ឋានអត់បែកទេចាពេលដែលនៅកន្លែងបប្រតិបត្តិគឺគេបង្រៀនយើងឲ្យយល់អំពីអ្វីហៅថាសិលចាហើយសិល5យើងត្រូវបំពេញអីខ្លះ
ចាហើយលោកបញ្យលអំពីសិលសមាធិបញ្ញាខ្លីៗងាយយល់ងាយដឹងណាអញ្ចឹងអ្នកថាបាយកម្មដ្ឋាននឹងគួរតែឈប់និយាយទៅវាបាត់ផ្លូវគេចាព្រោះមនុស្សម្នាក់ម្នាក់នៅសត្វតបៃខ្លាចឈួតអញ្ចឹងមិនហ៊ានទៅចាទៅបប្រតិបត្តិនឹងហើយទៅជួយឲ្យយើងជាអំពីជំងឺឈួតចាមិនមែននាំឲ្យយើងកើតឈួតទេចាអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាថាបងអ្នកណាគេមិនលក់បាក់មិនហើយអីហេជាមនុស្សធូធាមានចាមានអ្នកមើលមានអីមើលកូនមើលចៅអីគួរតែចំណាយពេលចាកុំព្រោះយើងគិតថាជីវិតជាមនុស្សនេះគឺយើងមហាសំណាងហើយកើតមកមានដៃមានជើងមានរូបមានឆោមស្អាតប៉ុណ្ណឹងគឺសំណាងខ្លាំងណាស់ព្រៃមិត្តនឹងរកអីទៀតទេប៉ុណ្ណឹងសំណាងហើយអញ្ចឹងកុំឲ្យឱកាសនឹងវាផុតទៅចាព្រោះព្រះលោកប្រាប់ថាបុគ្គលវាមាន4ណាចា4ក្រុមទី1ពេលកើតមកភ្លឺទៅវិញរងឹតក្រុមទី2កើតមកភ្លឺទៅវិញក៏ភ្លឺដែរក្រុមទី3កើតមកចាកើតមកលងឹតចាទៅវិញភ្លឺបុគ្គលទី4កើតមកលងឹតទៅវិញក៏លងឹតអាហ្នឹងមានន័យថាកើតមកលំបាកតក់យាយក៏មិនធ្វើកម្មល្អដើម្បីឲ្យបានល្អទៅក្រោយអត់អញ្ចឹងណាអ្នកខ្លះវិញកើតមកល្អមានទ្រព្យសម្បត្តិមហាសាលពេជ្រទូសូរកម្មមានទាំងអស់ប៉ុន្តែវិញចាកក់សក់អីសិតទៅនៅសិង្ហបុរីចាខ្ញុំចង់និយាយថាវិញគឺចង់និយាយថាវាដល់ពេលលុយមានច្រើនពេកអាហ្នឹងចាយធ្វើម៉េចចាហើយពេលវេលាដែលមានហ្នឹងគឺចុះមានអ្នកធ្វើការឲ្យទាំងអស់អញ្ចឹងស្រួលហើយចាអញ្ចឹងដើម្បីកុំឲ្យពេលវេលាហ្នឹងខាតពេលប្រិមត្តជីវិតយើងវាមិនដឹងថាយើងស្លាប់ថ្ងៃណាយើងអត់ដឹងអញ្ចឹងມັນព្រះឲ្យយើងមានមរណានុស្តិដើម្បីកុំឲ្យយើងធ្វេសប្រហែសចាដើម្បីកុំឲ្យយើងធ្វេសប្រហែសចាមិនអង្គុយថាយើងកើតមកជាតិក្រោយយើងមកសំណាងអញ្ចឹងទៀតទេអញ្ចឹងត្រង់ចំណុចនេះយ៉ាពេលដែលយើងដឹងថាយើងស្លាប់ទៅយើងនឹងទៅណាយើងមិនដឹងថាទៅយើងមិនដឹងថាកើតនៅក្នុងតកូលណាអីយើងអត់ដឹងទេប៉ុន្តែយើងដឹងថាបើមិននរក់ទេសួរមនុស្សយើងដឹងបីហ្នឹងចាដឹងតាមកម្មខ្លួនឯងអញ្ចឹងពេលដែលយើងយល់ឡើងហ្នឹងយើងអត់ហ៊ានធ្វើកម្មអាក្រក់ទេហើយយើងអត់ប្រមាថទេជីវិតយើងយើងរស់នៅដែលមិនប្រមាថចាអញ្ចឹងហើយបងប្អូនដែលគេមិនលក់ខ្ញុំសូមប្រាប់ថាមិត្តភក្តិខ្ញុំគេបានផលហើយមិនមែនតែម្នាក់ហ្នឹងទេប្រាប់ខ្ញុំចាមានលើសពីម្នាក់ចាអញ្ចឹងកុំបារម្ភថាបប្រតិបត្តិទៅឈួតចាអ្នកនេះអ្នកណាថាឈួតហ្នឹងគឺគាត់មិនដែរទៅបប្រតិបត្តិទេចាហើយទី2ទី3ទៀតជួងកាលយើងនិយាយអញ្ចឹងវាបង្អាក់នៅផ្លូវរបស់គេទី2ទី3ទៀតជួងកាលវាមានកត្តាច្រើនណាស់ដែលយើងនិយាយពាក្យអញ្ចឹងណាប្រិមត្តចាដូច្នេះអញ្ចឹងគួរតែកាត់បន្ថយឬក៏ឈប់និយាយទៅចាឲ្យគេទៅផ្លូវមួយដែលគេអាចបប្រតិបត្តិតាមមាគីព្រះបានហើយដល់ពេលបប្រតិបត្តិហើយមករៀនធម៌វិញងាយហ៎ចាឆាប់យល់ហ៎ចាព្រោះយើងបានឃើញធម៌នៅក្នុងកាយយើងណាខ្លះខ្លះអញ្ចឹងដល់ពេលយើងទៅស្ដាប់យើងទៅរៀនអភិធម្មអីយើងអាចទៅឆាប់ដឹងទៀតចា